សួស្តីពុកម៉ែបងប្អូនពួកគ្នាថ្ងៃនេះយើងវិលត្រឡប់មកជួបគ្នាសារជាថ្មីម្ដងទៀតហើយជាមួយដំរយឆ្នាំខ្មែរត្រូវនៅថ្ងៃច័ន្ទទី7ខែ9យូនីលេខខាងយើងខ្ញុំមានប្រតិខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេងបានភាគរយរបស់វាក្នុងមួយអាទិត្យអាចចូលចាប់ពី3 4ទៅដល់5ដងដែរក៏ប៉ុន្តែក៏អាចខុសមួយដងនិង2ដងដែរមិនហ៊ានសន្យាជាមួយពុកម៉ែបងប្អូនថាលេខខាងយើងខ្ញុំត្រូវជារៀងរាល់ថ្ងៃនោះទេបើពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាលេខខាងយើងខ្ញុំមានភាគរយពុះយ៉ាងណានោះចូលតាមដានវីដេអូខាងយើងខ្ញុំឲ្យបានមួយអាទិត្យទៅកន្លះខែសិនទើបដឹងថាលេខខាងយើងខ្ញុំមានភាគរយពុះយ៉ាងណានោះហើយតោះឥឡូវយើងចូលមើលតើនៅថ្ងៃច័ន្ទទី7ខែ10យូនីតើមានខ្ទង់អ្វីខ្លះឥឡូវយើងចូលមើលខ្ទង់ទី1របស់វាគឺមានខ្ទង់សារ៉ូនិងលេខគ្រាប់ទី1របស់វាគឺមានលេខសារ៉ូ2និងលេខគ្រាប់ទី2របស់វាគឺមានលេខសារ៉ូ3និងលេខគ្រាប់ទី3របស់វាគឺមានលេខសារ៉ូ4និងលេខគ្រាប់ទី4របស់វាគឺមានលេខសារ៉ូ5និង3លេខរបស់វាគឺមានលេខ761នេះគឺខ្ទង់ទី1បាទពុកម៉ែបងប្អូនចង់ដឹងច្បាស់ថាតើនៅថ្ងៃច័ន្ទទី7ខែ10យូនីតើខ្ទង់មួយណានិងលេខគ្រាប់មួយណាវារត់ទៅចេញនៅក្នុងម៉ោងណានោះពុកម៉ែបងប្អូនអាចទំនាក់ទំនងមកខាងយើងខ្ញុំបានតាមសារិយាលេខទូរស័ព្ទនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវយើងចូលមកដល់ខ្ទង់ទី2គឺខ្ទង់10លេខគ្រាប់ទី1របស់វាគឺមានលេខ151និងលេខគ្រាប់ទី2របស់វាគឺមានលេខ157និងលេខគ្រាប់ទី3របស់វាគឺមានលេខ158និងលេខគ្រាប់ទី4របស់វាគឺមានលេខ154និង3លេខរបស់វាគឺមានលេខ502នេះគឺខ្ទង់ទី2ដំរយឆ្នាំខ្មែរខាងយើងខ្ញុំមានការរៀបចំចិញ្ចាជូនឲ្យពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃនេះគឺខាងយើងខ្ញុំមានការរៀបចំចិញ្ចាលេខក្នុងមួយថ្ងៃមានលេខខ្ទង់4ខ្ទង់នៅក្នុងមីខ្ទងមានលេខគ្រាប់4គ្រាប់សម្រាប់ដាក់ចិញ្ចាជូនឲ្យពុកម៉ែបងប្អូនជ្រើសរើសយកទៅសងសំណាងក៏ប៉ុន្តែពុកម៉ែបងប្អូនឃើញមានលេខខ្ទងដល់ទៅ4ខ្ទងនិងលេខគ្រាប់ដល់ទៅ16គ្រាប់ពុកម៉ែបងប្អូនពិតជាមិនដឹងថាគួរជ្រើសយកខ្ទងមួយណានិងលេខគ្រាប់មួយណាដែលមានប្រតិខ្ពស់ដែលត្រូវចេញនៅក្នុងថ្ងៃនេះទេបើពុកម៉ែបងប្អូនចង់ដឹងពីខ្ទង់ដែលមានប្រតិខ្ពស់និងលេខគ្រាប់មានប្រតិខ្ពស់ដែលត្រូវចេញជារៀងរាល់ថ្ងៃនោះពុកម៉ែបងប្អូនអាចចូលតាម Telegram ខាងយើងខ្ញុំបានលេខ Telegram ខាងយើងខ្ញុំគឺលេខនៅខាងក្រោមវីដេអូនេះស្រាប់ហើយឥឡូវយើងចូលមកដល់ខ្ទង់ទី3គឺខ្ទង់7លេខគ្រាប់ទី1របស់វាគឺមានលេខ74និងលេខគ្រាប់ទី2របស់វាគឺមានលេខ75និងលេខគ្រាប់ទី3របស់វាគឺមានលេខ751និងលេខគ្រាប់ទី4របស់វាគឺមានលេខ757និង3លេខរបស់វាគឺមានលេខ793នេះគឺខ្ទង់ទី3បាទពុកម៉ែបងប្អូនគិតថាដំរយឆ្នាំខ្មែរខាងយើងខ្ញុំចេញលេខទៅមានប្រតិខ្ពស់ល្អគួរសមអាចនឹងពុកម៉ែបងប្អូនទទួលយកលេខមួយនោះសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងរួចចុចមេដៃម្នាក់មួយដើម្បីនឹងបានវីដេអូថ្មីៗមើលជារៀងរាល់ថ្ងៃ
ទុកជាការលើកទឹកចិត្តដល់ខាងយើងខ្ញុំដែលខិតខំប្រឹងប្រែងធ្វើវីដេអូចែកចែកជូនដល់ពុកម៉ែបងប្អូនតោះឥឡូវយើងចូលមកដល់ខ្ទង់ទី4គឺខ្ទង់8លេខគ្រាប់ទី1របស់វាគឺមានលេខ8គុណនិងលេខគ្រាប់ទី2របស់វាគឺមានលេខ81និងលេខគ្រាប់ទី3របស់វាគឺមានលេខ82និងលេខគ្រាប់ទី4របស់វាគឺមានលេខ83និង3លេខរបស់វាគឺមានលេខ094នេះគឺខ្ទង់ទី4ហើយជាចុងបញ្ចប់នេះខាងយើងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រមកលើតម្រុយឆ្នាំខ្មែរខាងយើងខ្ញុំហើយខាងយើងខ្ញុំក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យបានសេចក្តីសុខសេចក្តីសប្បាយគ្រប់ក្រុមគ្រួសារសូមអរគុណ